នឹងប្រកបទៅដោយសុខសុវត្ថិភាពចាប់ពីថ្ងៃនេះសូមកុំឲ្យស្គាល់ពាក្យថាក្រពាក្យថាគ្មានបំបីកើតមាននៅក្នុងគ្រួសាររបស់ញោមឡើយសូមអនុមោទនាអនិច្ចាវត្តសង្ខារាឧបាទវយធមិនោបញ្ចេត្វានិរញ្ចន្តទេសង្វបសមសុខោសូមឲ្យក្រុមគ្រួសាររបស់ញោមបានសម្រេចដោយជ័យជំនះក្តីទ្រព្យក្តីលៀបក្តីសោតភាពឆានសុខំពលំសួស្តីក្តីចូលចិត្តល្អក្តីសេចក្តីសុខក្តីកម្លាំងក្តីសេរីអាយុចវណ្ណោចបញ្ញសេរីក្តីអាយុក្តីពណ៌សម្បរកាយក្តីភោគវតិយសវាភោគសម្បត្តិក្តីសេចក្តីចម្រើនក្តីមានយោក្តីសតវាសាចាយុចាអាយុប្រមាណ100ឆ្នាំក្តីជីវសាធិភវន្តទេសេចក្តីសម្រេចនៃកិរិយាចិញ្ចឹមចៅចៅនៅខេត្តបាត់ដំបងតាមរយៈលោកម្ចាស់ជីគូបានជីនៅក្រែធម្មសនៈដល់ប្រណិតនេះដើម្បីតម្កល់ទុកនៅក្នុងវត្តក្តីដែររបស់យើងក៏ឲ្យតប10ហើយហាក់បីដូចជាធ្វើអាត្មាហ្នឹងរំភើបដល់ញោមស្រីញោមប្រុសនៅសហរដ្ឋអាមេរិកសូមឲ្យទទួលបាននៅជ័យនៅលៀបនៅយុះនៅស័ករំដោះទុក្ខភ័យរោគាជាជាបវិជាឆ្ងាយចាប់ពីថ្ងៃនេះសូមឲ្យញោមមានអាយុយឺនយូរកាយពលរងំបច្ចុប្បន្នអាយុយឺនយូរទៅទីកន្លែងណាទេវតាតាមថែរក្សាទាំងយប់ទាំងថ្ងៃមួយលើទៀតក៏សូមឲ្យបុណ្យកុសលនេះជួយទ្រទ្រង់រក្សាការពារដល់ញោមទាំង10ទាំង11អង្គអ្នក12អង្គអ្នកនេះដែលបានមកសរសូមញញៀនទាំងអស់បាទនេះទឹកបាទក្តីចម្រើនណាយ៉ាងជាសូមថ្លែងអំណរគុណដល់ម្ចាស់ទានញោមណាតែទីកន្លែងផងតែសេចក្តីសុខឲ្យរស់ស៊ីមានបានមានជាមានជុំវិស័យជំរាបមកមានរោគមកមានទានមកមានកម្មពីមានឧទ្រពនៅឡើយនេះជាថ្ងៃចាប់នេះតរៀងទៅសូមអនុមោទនាស្អាតទេញោមស្អាតទេញោមរីករាយចាស់ថ្លាថ្ងៃរក្សាសិលជំរះមិនទើចិត្តបាបសាមាទានសិលភាវនីមានក្នុងសន្តានរួចចាកផុតឋាននរូបវិជ័យសូមថ្វាយបង្គំអង្គព្រះសម្មាសម្ពុទ្ធករណាសត្វក្នុងភពត្រៃព្រះអង្គមានគុណមានបុណ្យបារមីព្រះពុទ្ធចិនស្រីឆ្លងផុតតណ្ហាសូមថ្វាយបង្គំអនិច្ចាវត្តសង្ខារាបាតុយៈបទវណ្ណពិសេសពិសុទ្ធងកលិងតអរងញោមទាំងឡាយទាំងបរិសុទ្ធទាំងស្ត្រីនេះចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកំអត់ចូលជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់សាធុសាធុសាមេនញ្ញាភោជនੰសាពេរភន្តមេមេចេត